បាទសួស្តីសូមបាទគុំបាទក្រាស់សាំងខ្ញុំបាទស្ថិតនៅភូមិតកុកភូមិសំរោងក្នុងស្រុកហើយក្នុងខេត្តបាត់ដំបងក្រាស់សាំងយើងខ្ញុំក៏មានជាលក់ភេសជ្ជៈមានម៉ាតមានកាហ្វេមានការ៉េមសម្រាប់បងប្អូនក្មេងៗក៏ចង់ទទួលទានបាទ ទាំងក្នុងពេលតែមួយបងប្អូនជើញមកចាក់តាំងចាក់ប្រេងទទួលទានភេសជ្ជៈការ៉េមហើយក៏អាចចូលក្នុងអង្គុយទទួលទានកាហ្វេនៅក្នុងហាងបានតែទិដ្ឋភាពទូទៅក្នុងហាងកាហ្វេខាងមុខយើងមានជាការពីរបស់ហាង បាទឈ្មោះហាងកាហ្វេរបស់យើងខ្ញុំខ្មែរ Express Cafe បាទចឹងបងប្អូនអាចអញ្ជើញចូលមកអង្គុយទទួលទានកាហ្វេដ៏ឈ្ងុយឆ្ងាញ់មានផាសុកភាព។